លោកបណ្ឌិតយងពៅអគ្គលេខាធិការនៃរាជបណ្ឌិតសភាកម្ពុជាបានចាត់ទុកការលើកឡើងរបស់ទូតចិនគឺពិតជាត្រឹមត្រូវនិងជាសច្ចភាពនៃទំនាក់ទំនងរវាងប្រទេសទាំងពីរកម្ពុជាចិនសូមស្ដាប់ការលើកឡើងរបស់លោកបណ្ឌិតយងពៅដូចតទៅបាទជាសច្ចភាពនៃទំនាក់ទំនងកម្ពុជាចិនគឺដូចនេះមែនក្នុងដំណាក់កាលថ្មីហើយដែលយើងឃើញនៅក្នុងពេលដែលប្រទេសចិនឆ្លងជំងឺ Covid 19នេះគឺត្រូវបានពិភពលោករើសអើងចិនគឺគេថាណាប្រទេសចិនហ្នឹងគឺជាប្រភពមេរោគដំបូងបាទគឺគេហៅថា Wuhan មេរោគ Wuhan ហ្នឹងបាទចាប់ចេញពី Wuhan អញ្ចឹងពិភពលោករើសអើងចិនមែនតើដូច្នេះសម្ដេចតេជោហ៊ុនសែនលោកអញ្ជើញទៅបង្ហាញថាណាมันមានការរើសអើងมันគួររើសអើងចិនទេចិនគឺជាប្រទេសដែលជាប្រទេសដែលគួរតែមានមេត្រីភាពគួរតែមានតំណងល្អបានអញ្ចឹងហើយការធ្វើដំណើររបស់សម្ដេចជូហ៊ុនសែននៅក្នុងដំណាក់កាលនៃការរីករាលដាលដំបូងនៃជំងឺ Covid ទៅប្រទេសចិននេះគឺជាគេថាភាពអស្ចារ្យមួយសម្រាប់ប្រជាជនចិនបាទគឺជាការពិតយើងមើលឃើញដូច្នេះមែនចឹងហើយបានធ្វើឲ្យចិនហ្នឹងទទួលបានមុខមាត់ទទួលបានការបញ្ចប់នៃការរើសអើងមកវិញតាមរយៈការបំពេញទស្សនកិច្ចរបស់សម្ដេចតេជោហ្នឹងដូច្នេះការលើកឡើងរបស់អគ្គរដ្ឋទូតថ្មីលោកវ៉ាងវ៉ែនប៊ីននេះគឺជាការត្រឹមត្រូវហើយគឺជាណែសុខទុក្ខរបស់កម្ពុជានិងសុខទុក្ខប្រជាជនចិននៅក្នុងក្របខ័ណ្ឌមិត្តភាពដៃថែបកិច្ចសហការត្បូងពេជ្រដែលមានកិច្ចសហការគ្នាល្អហ្នឹងហើយមានតំណែងគ្នាជាប្រវត្តិសាស្ត្រគ្រប់សម័យកាលរាប់ពាន់ឆ្នាំមកហើយទាំងសម័យកាលងងឹតក៏មានតំណែងគ្នាដែរអញ្ចឹងនេះជាសច្ចភាពនៃប្រវត្តិសាស្ត្រតំណែងកម្ពុជាចិនបច្ចុប្បន្ននេះតំណែងកម្ពុជាចិនក្នុងស្ថិតក្នុងស្ថានភាពដែលត្រូវការគ្នាចាំបាច់បន្ថែមទៀតនៅក្នុងស្ថានភាពនៃវិបត្តិសេដ្ឋកិច្ចពិភពលោកវិបត្តិសកលហ្នឹងអញ្ចឹងត្រូវតែមានការគាំទ្រគ្នានៅក្នុងបញ្ហាហ្នឹងហើយដែលភាពជាប់គាំងមួយចំនួននៅក្នុងបញ្ហាវិបត្តិនៅក្រុងសែននុដែលជាប់គាំងអាគីសាំងសង់ចោលអីហូហាជាដើមនឹងគួរតែគ្រប់គ្រងទៅលើការវិនិយោគនឹងឡើងវិញបាទគ្រប់គ្រងនឹងការរឹតបន្តឹងកិច្ចវត្តការស៊ីជម្រៅទៅលើការឆក់បោកអនឡាញហ្គេមអនឡាញអីជាដើមនេះគឺជាបញ្ហាសំខាន់ណាដែលធ្វើឲ្យប្រទេសកម្ពុជានិងប្រទេសចិនអាប់មុខមាត់នៅក្នុងនយោបាយអន្តរជាតិអញ្ចឹងកាលនេះប្រទេសទាំងពីរគួរតែមានកិច្ចវត្តការគ្នាជាលក្ខនឹងមានប្រសិទ្ធភាពប្រសិទ្ធផលជាក់ស្ដែងដើម្បីស្ដារមុខមាត់ទាំងពីរឡើងវិញក៏ដូចជាស្ដារសេដ្ឋកិច្ចនៃប្រទេសទាំងពីរដែរបាទ